ដីទាំងអស់គ្នាថ្ងៃនេះយើងនាំគ្នាមកបេះស្ទ្រូប៊េរីទាំងអស់គ្នាមកទុំច្រើនណាស់បេះមានអ្នកអង្គុយលើទឹកមាត់ទេណាបាទបិទដោយអស់ one ធំមកមានអ្នកលេខ4មានអស់នេះចង់សាប់ស្គីទៀតហ្នឹងវិញឡងនេះឃើញអត់យ៉ាតៃមកញ៉ាំអាទូទូនេះឡើងអានេះក៏ពុំកើនៅទាំងប្រដខ្លួនឯងតែទូទូអត់ខំទេនេះរសជាតិក៏ប្លែកពីអាស្ទីងគេស្អីដែរនេះហ្នឹងសាច់វាក៏ពណ៌ខុសដែរខាងក្នុងពណ៌សបាទបាទហើយឡើយមកបេះទៅសក់ម្ដងធំយើងមកបេះទៅសក់ម្ដងណាយទៀតអត់តោចាំមានតែប៉ុណ្្នឹងហើយបាយបាយ